ហេតុអ្វីបានជាធម្មជាតិបង្កើតឲ្យមនុស្សយើងធាត់ចម្លើយនៅចុងវីដេអូនឹងធ្វើឲ្យអ្នកភ្ញាក់ផ្អើលធម្មជាតិបង្កើតអ្វីមួយយ៉ាងគឺសុទ្ធតែមានមូលហេតុរបស់វាឯងអញ្ចឹងភាពធាត់នេះក៏វាប្រកាសជាមានប្រយោជន៍ដែរអ្នកប្រកាសជាឆ្ងល់ថាតើវាមានប្រយោជន៍យ៉ាងម៉េចទៅដោយសារតែទី1គឺវាធ្វើឲ្យយើងបាក់សម្រស់ទី2គឺធ្វើឲ្យយើងសុខភាពមិនល្អប៉ុន្តែយើងសាកសម័យចេះវិញថាកាលពីរាប់ម៉ឺនរាប់សែនឆ្នាំមុនគឺប្រកាសជាអត់មានទូទឹកកកហើយក៏អត់មានផ្សារហើយក៏អត់មានកសិកម្មទំនើបដូចសព្វថ្ងៃនេះដែរអញ្ចឹងមានន័យថាអាហារពិតជាខ្វះខាតមែនតើហើយអាហារនោះទៀតសោតកាលពីសម័យនោះគឺពិតជាមានកាឡូរីទាបមែនតើគឺមានន័យថាមានជីវជាតិអាហារទាបដែលធ្វើឲ្យតម្រូវការនៅក្នុងការប្រើប្រាស់ថាមពលគឺមានភាពមិនសូវជាគ្រប់គ្រាន់ប៉ុន្មាននោះទេហើយមុននឹងបានចំណីអាហារគឺបុព្វបុរសយើងកាលពីសម័យមុនត្រូវទៅបរបាញ់ឬក៏ទៅប្រមូលផ្លែឈើជួនក៏បានជួនក៏មិនបានដូច្នេះហើយអាហារគឺត្រូវបានចាត់ទុកថាវាគឺជារបស់ដែលមានតម្លៃមួយហើយមិនមែនញ៉ាំបាន3ពេលដូចសម័យបច្ចុប្បន្ននោះទេដូច្នេះហើយទើបធម្មជាតិបង្កើតឲ្យរាងកាយរបស់មនុស្សយើងមានសមត្ថភាពអាចផ្ទុកជាតិខ្លាញ់បានដែលជាតិខ្លាញ់ទាំងនោះគឺប្រៀបដូចជាឃ្លាំងផ្ទុកថាមពលបំរុងអញ្ចឹងគឺអាចបំរុងនៅពេលដែលយើងខ្វះខាតអាហារកាលពីសម័យបុរាណនោះទៀតសោតគឺអាចនឹងមានគ្រោះធុរភិក្សឬក៏គ្រោះរាំងស្ងួតឬក៏រដូវរងាដែលធ្វើឲ្យយើងមិនអាចចេញទៅរកអាហារបានឬក៏យើងដាច់អាហារយូរថ្ងៃយូរថ្ងៃក្នុងពេលនេះគឺអាចចូលមួយសប្តាហ៍អញ្ចឹងនៅក្នុងរយៈពេលមួយសប្តាហ៍នោះគឺយើងត្រូវយកខ្លាញ់ដែលយើងស្តុកទុកនោះយកមករំលាយបង្កើតទៅជាថាមពលដើម្បីចិញ្ចឹមរាងកាយឲ្យរស់រានមានជីវិតបន្តទៀតអញ្ចឹងមានន័យថាប្រព័ន្ធនៃភាពធាត់ឬក៏ប្រព័ន្ធនៃការស្តុកខ្លាញ់នេះគឺមានប្រយោជន៍ដល់ការរស់រានមានជីវិតរបស់យើងរហូតមកដល់សប្តាហ៍ថ្ងៃនេះបើសិនជាគ្មានប្រព័ន្ធស្តុកខ្លាញ់ទេបុព្វបុរសយើងក៏ប្រហែលជាមិនអាចមានជីវិតរហូតមកដល់សប្តាហ៍ថ្ងៃនេះដែរប៉ុន្តែក៏លេខមកមើលសប្តាហ៍ថ្ងៃវិញគឺយើងឃើញថាវិស័យចំណីអាហារគឺមានការរីកចម្រើនជាខ្លាំងអញ្ចឹងបើសិនជាយើងប្រៀបធៀបកាលពីសម័យបុរាណថាមពលដែលយើងរកបានគឺទាបប៉ុន្តែសកម្មភាពដែលយើងត្រូវធ្វើបញ្ចេញកម្លាំងគឺខ្ពស់ចំណែកឯសម័យបច្ចុប្បន្នវិញសកម្មភាពដែលយើងប្រើកម្លាំងគឺមានលក្ខណៈទាបដោយសារតែការងារភាគច្រើនគឺមិនសូវជាប្រើកម្លាំងប្រហែលទេភាគច្រើនគឺអង្គុយអីចឹងទៅហើយចំណែកឯបរិមាណថាមពលដែលយើងយកចូលខ្លួនវិញគឺខ្ពស់មែនតើអញ្ចឹងហើយទើបធ្វើឲ្យមនុស្សភាគច្រើនគឺមានបញ្ហាធាត់ដែលប្រៀបធៀបជាមួយនឹងកាលពី100ទៅ200ឆ្នាំមុនគឺមានការកើនឡើងខ្ពស់ខ្លាំងមែនតើអញ្ចឹងហើយមនុស្សយើងធាត់ដោយសារតែយើងប្រើប្រាស់រាងកាយកាលពីរាប់ម៉ឺនរាប់សែនឆ្នាំមុនដូចជាទូរស័ព្ទដែលមិនបាន update software អញ្ចឹងគឺមានន័យថារាងកាយរបស់យើងគឺនៅប្រើ software ចាស់កាលពីសម័យខ្វះអាហារនៅឡើយអាចនិយាយបានថារាងកាយរបស់យើងគឺវង្វេងយុគសម័យចង់ខ្ញុំនាំអ្នកឲ្យឆ្ងល់តាមខ្ញុំនៅវីដេអូក្រោយទៀត។